ចាប់ពាក់ព័ន្ធនឹងចំនួនអ្នកឆ្លងនឹងផ្ទុកមេរោគអេដស៍នៅក្នុងរកាស្រុកសង្កែខេត្តបាត់ដំបងដែលកើនឡើងដល់ទៅចំនួនជាង 230 នាក់ប្រធានគណៈកម្មការទី8ប្រតិភិដ្ឋព្រមទាំងសមាជិកមួយចំនួនទៀតបានចុះផ្ដល់កម្លាំងចិត្តដល់ពួកគេចាប់ប្រវត្តិអាមៀមផ្ទុកមេរោគអេដស៍ភ្នាក់ងារនៅជួបប្រមាណជា50ឆ្នាំឡើងទៅប្រមាណជា50នាក់បានចូលរួមនៅក្នុងកិច្ចសម្ដែងសម្ណាជាមួយនឹងសមាជិកប្រតិភិដ្ឋដែលរៀ
ប្រធានគណៈកម្មការទី8នៃព្រឹទ្ធសភាអ្នកស្រីមានសំអានថ្លែងក្នុងកិច្ចសម្ដែងសំណើជាមួយប្រជាពលរដ្ឋអ្នកផ្ទុកមេរោគអេតទាំងអស់នោះកុំឲ្យព្រួយបារម្ភពីអ្វីដែលជួបប្រទះនោះហើយជំរុញឲ្យពួកគាត់ថែរក្សាសុខភាពឲ្យបានល្អជាពិសេសគឺក្មេងតូចៗដែលផ្ទុកមេរោគនេះត្រូវឲ្យពួកគេលេបថ្នាំឲ្យបានទៀងទាត់អ្នកស្រីមានប្រសាសន៍បន្តថាអ្នកផ្ទុកមេរោគអេតទាំងអស់ប្រសិនបើលេបថ្នាំទៀងទាត់តាមគ្រូពេទ
ហើយតកើតគឺដឹងថាឆ្លាប់ឥឡូវអត់ទេតើមានឆ្នាំហើយគឺយើងអត់មានខ្លាចឆ្លាប់ទៀតទេប៉ុន្តែការប្រើឆ្នាំនេះទៅក៏វាមានផលវិបាកដែរចំពោះលោកតាលោកយាយដែលមានជំងឺផ្សេងៗចាវាធ្វើຕົកវាជួបការលំបាកចាស់ចាស់ប្រឹកមិញយើងខ្ញុំក៏ស្ដាប់ដែរអញ្ចឹងហើយឥឡូវរដ្ឋាភិបាលជំនាញក៏ខិតខំទៀតដើម្បីជួយយ៉ាងម៉េចព្រោះជំងឺច្រើនមុខដល់បោកអានឹងទៀតដល់ប្រើឆ្នាំទៀតវាទៅប៉ះពាល់ច្រើនណាស់ច
ប្រជាពលរដ្ឋប្រព្រឹត្តខុសដោយអ្នកដែលផ្ទុកមេរោគអេពីមុនមកនោះទេ ឥឡូវផ្លូវច្បាប់យើងដឹងហើយគាត់ក៏ពងថិតនៅការឃុំខ្លួនគាត់កំពុងថិតនៅការសួរពួកឥឡូវយើងខ្ញុំទាំងអស់គ្នាគាត់នៅតែដាក់សំណួរថាហេតុអីបានយ៉ាងដូចនេះតកតងនៅបញ្ហានេះដែរប្រជាពលរដ្ឋដែលផ្ទុកមេរោគអេដែលចូលរួមក្នុងពិធីសំណេះសំណាលនោះពួកគាត់បានលើកសំណើទៅដល់មន្ត្រីព្រឹទ្ធសភាឲ្យសាងសង់មន្ទីរពេទ្យផ្នែកជំងឺអេដនៅក្នុងឃុំរកាដើម្បីសម្រួលដល់ប្រជាពលរដ្ឋដែលមានមេរោគនេះទៅព្យាបាល
ហើយយើងចង់ឃើញមានអត់ទៅហើយយល់ទៅគេថាគេមើលនេះក៏ពិបាកមើលណាស់ពីព្រោះយើងមានរោគនៅក្នុងផងដល់គេរៀងសោះឃើញរោគដាក់ទឹកចិត្តហ្នឹងហើយយ៉ាងទៀតយើងទៅពេទ្យខេត្តនោះឆ្ងាយគ្នាផងចង់បានអាចធ្វើមន្ទីរពេទ្យហ្នឹងឯងឲ្យបានពេទ្យបុគ្គលិកពេទ្យច្រើនមកស្រួល មើលការពារថែសារអ្នកជំងឺចាស់ចាស់ច្រើនណាមូលហេតុអីបានចង់បានទីពេទ្យចាស់ចាស់ឈឺច្រើនណាបាក់ដីអត់បះខាតដូចជាលុយជាអីអញ្ចឹងណាជួលម៉ូតូជួលអាធុកធុកអីគេទៅអញ្ចឹងណាតកតងនឹងបញ្ហានេះប្រធានគណៈកម្មការទី8នៃព្រឹទ្ធសភាមានប្រសាសន៍ឲ្យដឹងថាអាជ្ញាធរពាក់ព័ន្ធមានគម្រោងសាងសង់អគារផ្នែកជំងឺអេដស៍នៅមណ្ឌលសុខភាពរកាជំនួនពីរជាន់ហើយថានឹងចាប់ផ្ដើមសាងសង់ក្នុងពេលឆាប់ៗនេះ ជំទុកទី2ខុមរកាលោកស៊ឹមឈមឲ្យដឹងថាលទ្ធផលប្រជាពលរដ្ឋដែលធ្វើតេស្តឈាមមានមេរោគអេដស៍នៅខុមរកាបានកើនឡើងដល់ចំនួន234នាក់ហើយគិតត្រឹមថ្ងៃទី4មករាឆ្នាំ2015ទោះជាយ៉ាងនេះក្តីលោកថាចំនួនអ្នកផ្ទុកមេរោគអេដស៍នឹងកើនឡើងទៀតដោយសារប្រជាពលរដ្ឋនៅតែទៅពិនិត្យឈាមរោគមេរោគអេដស៍នៅមណ្ឌលសុខភាពរកាជាបន្តបន្ទាប់នៅឡើយខ្ញុំហុំចម្រើនវុទ្ធ្យុអាស៊ីសេរីពីខេត្តបាត់ដំបង